អង្គការសហប្រតិបត្តិការអ៊ីស្លាម OIC ក្រុមរក្សាសហប្រតិបត្តិការឈូងសមុទ្រ GCC នឹងບັນដាប្រទេសអារ៉ាប់ចាត់តាំងការជំរុញឲ្យប្រើប្រាស់ក្របខ័ណ្ឌនុយក្លេអ៊ែរលើដំបងកាហ្សាពីសំណាក់រដ្ឋមន្ត្រីមួយរូបរបស់អ៊ីស្រាអែលជាការញុះញង់ឲ្យមានអំពើហិង្សាការរៀបចំភេរវកម្មនៅអូក្រឹតកម្មប្រឡាយពិភពសាស្ត្រ UNESPACLING CHOOSE ជាពិសេសតំពេញបច្ចុប្បន្ន100%គ្មានបញ្ហាជាតិស្កលនៅខាងក្រៅនិងត្រូវបានទទួលស្គាល់តាមស្តង់ដារ Halal AQZ ស້າງសម្ភ័ណ្ឌសម្រាប់ក្រុមកម្មវិធីជំនួញពាណិជ្ជកម្ម កម្វិទិអង្សៃនឹងជොបចំគ្រូសម្ភៈរបស់អ្នកក្រុមទីកន្លែង ក្នុងប័ណ្ណសម្ភារៈមួយតាមវិទ្យុដារិកាដកសារពី Time of Israel កាលពីថ្ងៃអាទិត្យរដ្ឋមន្ត្រីការបរទេសរបស់អ៊ីស្រាអែលលោក Amitai Eliyahu ទន្ទឹមនឹងបានបញ្ជាក់សំឡេងប្រឆាំងនឹងការអនុញ្ញាតឲ្យមានជំនួយមនុស្សធម៌ណាមួយចូលទៅក្នុងតំបន់ហ្គាហ្សាលោកក៏បាននិយាយថាជំនឹះមួយក្នុងចំណោមជំនឹះរបស់អ៊ីស្រាអែលក្នុងសង្គ្រាមនៅហ្គាហ្សាគឺជាការទម្លាក់គ្រាប់បែកនុយក្លេអ៊ែរនៅលើតំបន់នេះជំវិញនឹងការលើកឡើងនេះអង្គការសហប្រតិបត្តិការអ៊ីស្លាម OIC ក្រុមប្រឹក្សាសហប្រតិបត្តិការឈូងសមុទ្រ GCC នឹងບັນដាប្រទេស អារ៉ាមចាត់តតការជំរុញឲ្យប្រាស្រ័យករបាច់នុយក្លេអ៊ែរលើដំមិនកាសាពីសំណាក់រដ្ឋមន្ត្រីមួយរូបរបស់អ៊ីស្រាអែលជ ிக்க ាញុះញង់ឲ្យមានអំពើហឹង្សាការរៀបចំភេរកម្មនិងអุกម្មប្រឡាយពុកសានេះបាទតាមការផ្សាយដោយសារព័ត៌មាន Arab News នៅថ្ងៃទី6ខវិច្ឆិកាឆ្នាំ2023អង្គការសហប្រតិបត្តិការអ៊ីស្លាម OIC បានធ្វើការថ្កោលទោសដោយនយោបាយថាវាជាការឆ្លុះបញ្ចាំងពីភាពជ្រុលនិយមនិងការនិយាយឬអើងដែលនាំឲ្យមានការស្អប់ខ្ពើមការញុះញង់ឲ្យមានអំពើហឹង្សាការរៀបចំភេរកម្មនិងអุกម្មប្រឡាយ រដ្ឋអយ្យការបានប្រព្រឹត្តជារៀងរាល់ថ្ងៃដោយការកន្តកម្មរបស់អ៊ីស្រាអែលលើទឹកដីប៉ាឡេស្ទីនប្រជាជនប្រជាធិជនប៉ាឡេស្ទីនជាមួយគ្នានេះអគ្គលេខាធិការនៃក្រមព្រឹក្សាសាប្រតិបត្តិការជុំសម្បត្តិលោកបណ្ឌិតជេស៊ីមអល់ប៊ូដៃវីបាននិយាយថាសេចក្តីថ្លែងការណ៍របស់រដ្ឋមន្ត្រីអ៊ីស្រាអែលបានគូបញ្ជាក់ពីពីភិបជ្រនីយមនៃការកន្តកម្មរបស់ពួកស៊ីយ៉ូននិយមប្រជាជនប្រជាធិជនប៉ាឡេស្ទីនការរំលោភបំពានយ៉ាងធ្ងន់ធ្ងរនិងជាបន្តបន្ទាប់នៅកាហ្សារួមជាមួយនឹងការមិនយកចិត្តទុកដាក់ចំពោះជីវិតរបស់ជនស៊ីវ៉ាស្លូតត្រង ល so ោកប and... ានតការតយយ៉ាងដាច់អហង្ការចំពោះសេចក្តីថ្លែងការណ៍នេះនឹងសកម្មភាពដែលមិនមានត្រយ្យភាពដែលអាចធ្វើឲ្យវិបាកដែលកំពុងកើតមាននៅដំបងកាសាស្ទ្រីការតែងយืนยើនឹងគំបញ្ជាអំពីចេតនាការកាប់របស់អ៊ីស្រាអែលក្នុងការបន្តវេប្រហានេះដោយបំពានលើអនុសញ្ញាបន្តឋាន នឹងច្បាប់អន្តរជាតិទាំងអស់លោកក៏បានអំភិវនៅរដ្ឋាភិបាលអ៊ីស្រាអែលទទួលខុសត្រូវចំពោះអ្វីដែលគាត់ហៅថាការគម្រាមកំហែងដែលមិនប្រុងប្រយ័ត្នទោះបីយ៉ាងណាជធ្វើបែងຫານនេះកិច្ចការរបស់លោកណតាយាហូបានចែងសេចក្តីថ្លែងការណ៍មួយនៅថ្ងៃអាទិត្យដោយនាយកថារដ្ឋមន្ត្រីពពកបានជារដ្ឋមន្ត្រីបតិកភ័ណ្ឌលោកអាមីឆាអេលីយ៉ាហូមកពីគណៈបក្សស្ដាននីយមក្នុងរដ្ឋាភិបាលចម្រោះត្រូវបានផ្អាកពីកិច្ចប្រជុំគណៈរដ្ឋមន្ត្រីរហូតដល់មានការជួបដំណឹងបន្ថែមគូជំរាបថាតំបន់ហ្កាសា បន language... language... ្ទ Mason... <rangiprogrammin> anyway ាប់មកតាមផ្លូវអាកាសនិងផ្លូវគោកពីសំណាក់អ៊ីស្រាអែលបន្តពីការវាយប្រហារដល់កូអុយភញាក់ផ្អល់ដែលក្រុមហាម៉ាស់ទៅលើអ៊ីស្រាអែលដែលបានសម្លាប់មនុស្ស1900នាក់យោងតាមក្រសួងសុខាភិបាលនៅក្នុងនិមន្តកាសាបានប្រកាសកាលពីថ្ងៃអាទិត្យថាចំនួនជនប៉ាឡេស្ទីនដែលស្លាប់ក្នុងការទម្លាក់គ្រាប់បែករបស់អ៊ីស្រាអែលនៅក្នុងនិមន្តកាសាបានកើនឡើងដល់19770នាក់នាងខ្ញុំសូរ៉ាជាតរូវមិស្លមកម្ពុជាកាហ្វេអាលី براઉન 5 in 1 ក្រុមហ៊ុនសម្ពោធដោយតុងកាត់អាលីនិងយុនសិនបំបត្តិភៀបຫນួយហត់អស់កម្លាំងបង្កើនភៀបស្វិតស្វាងផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី